ព្រោះឯងចាក់ពេលម៉ាស៊ីនមើលចាក់ទឹកត្រីហ្នឹងព្រោះឯងធ្វើមកហូបទេ ម៉ូតូមួយកណោមិនឯងជិះស្គូពី វាអត់ជំរឿស មិនយ៉ាងអត់មានលុយមែន អត់ទេស្រឡាញ់អាហ្នឹង តែយើងអត់ជំរឿស ញ៉ៃចុះសួរអីមកពីស្រឡាញ់ហ្នឹងមិនទិញចេះតែសួរដែរអូដូរប្រេមសិនមួយ តុងតូននឹងឲ្យតែពេឯកសារនោះ អេអត់អីអត់ទេអត់លក់ទេ ឯកសារដូរប្រេមសិនតូនហ្នឹង ដូរប្រេមសិនពេញឯកសារទៀតពូ ទៅទៅឯងគ្រាន់ពេឯកសារសោះពិបាកដែរតុងតូនហើយបងតុងតូនហើយ ទៅណា នោះខាងនោះសួស្តីបង ពួកឯងហ្នឹងមែន ចុះបងម៉ូតូបងមានបញ្ហាអីគេដែរបង មានបញ្ហាទេខ្ញុំដូរប្រេមសិនធម្មតាហ្នឹង ហើយម៉ូតូបងដូរប្រេមសិននៅយូរនៅ អឺមួយឆ្នាំហើយ អញ្ចឹងដើម្បីឲ្យពួកយើងអាចរៀបចំដូរប្រេមសិនជូនបងខ្ញុំសូមសួរជាសំណួរបងតិចតិចណាបងណា បាទបាទបាទ ចុះបងឈ្មោះអីគេដែរបង អឺតាប់ឡូ បងអាយុប៉ុន្មានដែរបង ឆ្នាំនេះ27 បាទបងអញ្ចឹងតាក់ទងជាមួយនឹងព័ត៌មានបងបងបន្ថែមទៀតដែរតើម៉ាក់ប៉ាបងគាត់ធ្វើការនៅណាដែរបង ខ្ញុំសួរម៉ាក់ប៉ាទៀតវាដូចអត់តាក់ទងគ្នាប្រហែល តើម៉ាក់ប៉ាបងរកស៊ីចំណូលមួយខែប្រហែលជាបានប្រមាណដែរបង ចំសួរចំណូលទៀត អាហ្នឹងវាជាគោលការណ៍ខាងក្រុមហ៊ុនរបស់យើងហ៎បងណា តែម៉ាស៊ីនមកកំប៉ុងប្រហែលបង ទេវាជាគោលការណ៍អញ្ចឹងណាបងវាជាគោលការណ៍ថ្នាក់លើគាត់ប្រាប់មកអញ្ចឹងដែរ បញ្ញាប់ផងនេះបើថានេះខ្ញុំទៅកន្លែងក្រៅក៏បាន បើបងទៅកន្លែងក្រៅបងនឹងត្រូវបង់ជូនក្រុមហ៊ុនរបស់យើង155%ណាបងណាអញ្ចឹងបងរហងៃបងធ្វើការនៅណាដែរបង ខ្ញុំខ្ញុំ intern ទេទៅ intern ទេនៅ labo Infalum បាទមួយទៀតដែរបងតើបងស្ថានភាពគ្រួសារបងឥឡូវនេះបងនៅលីវឬក៏មានគ្រួសារដែរបង ខ្ញុំខ្ញុំធ្លាប់ជាប់ពាក្យម្ដងប៉ុន្តែជិតដល់ថ្ងៃការគេផ្ដាច់ពាក្យវិញ ដោយសារតែឪពុកខាងស្រីគាត់អត់ពេញចិត្តមែនទេបង អត់ទេប្តីគេអត់ពេញចិត្ត ហ៎ និយាយទៅគេមានប្តីទេតែខ្ញុំអត់ដឹងខ្ញុំទៅចាប់អារម្មណ៍ពេលចិត្តការហើយ អញ្ចឹងខ្ញុំអាចសុំអត្តសញ្ញាណប័ណ្ណបងមួយបានទេបង ខ្ញុំអត់យកមកផងបង បងមាននៅក្នុង Telegram ទេបង មានបងមាន មែនបងបងជួយជួយ scan មួយបងជួយ scan មួយ OK អញ្ចឹងព័ត៌មានបងបងដូចជារួចរាល់ហើយអញ្ចឹងសុំសុំបងជួយផ្ដិតមេដៃកន្លែងនេះមួយបងណា OK អរគុណច្រើនបងឥឡូវយើងដូរប្រេងម៉ាស៊ីនជូនបង30%សិនអញ្ចឹងដល់ពេលដែលបងកុលឯកសារយើងចប់យើងនឹងបដូរប្រេងម៉ាស៊ីនជូនបងបន្ថែម70%បន្ថែមទៀតអរគុណច្រើនសម្រាប់ការទទួលសេវាកម្មពីខាងយើងខ្ញុំអរគុណ ខ្ញុំ ច្រើន ត្រូវទៅណាទេបង អញ្ចឹងបងអាចអញ្ជើញទៅខាង customer service នៅខាងនោះហ្នឹងបងណា អូអរគុណ បាទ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 អញ្ជើញអញ្ជើញបងអញ្ជើញបាយដល់5សិនហើយណា បាទ តែឥឡូវចេះឯកសារបាយអត់គ្រប់អញ្ចឹងឥឡូវបាយចង់បានអឺ Express ឬក៏យើងដូរធម្មតា Express ហ្នឹងមិនបាច់ធម្មតាមែន Express មានន័យថាខ្ញុំ process ឲ្យបងលឿនហ្មង លឿនយឺតអីបងបើអត់មានភ្ញៀវហ្នឹងស្ងាត់ជ្រាបហ្នឹង ឥឡូវបាយចង់បានតាមតាណាមែន Express មកចឹង Express ណា បាទ តែ Express ខ្ញុំឆាយពីលើហ្នឹងណាខ្ញុំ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  note ដល់បាយយក Express មកបាទប្រាក់ខែ70រៀលណាអូចេញមកជំនាញហ្មងពូព្រោះឯងធ្វើការរាប់ឆ្នាំហ្នឹង អត់ជំនាញធ្វើស្អីកើត ពីដើមមកព្រោះឯងក្តីសម័យចង់ធ្វើចង់ប្រោយ ចង់រកស៊ីផ្សេងនិយាយទៅចង់លក់មាសអីចឹងណា ហើយដោយសារមិនប្រពន្ធឬម៉ែអត់ចូលចិត្តហ៎ អត់ទេអត់មានលុយទិញមាសលក់ ហើយចង់មិនក៏មិននិយាយថាអត់ចឹងទេចង់បាច់និយាយវែងឆ្ងាយ ហើយឯងចេះសួរចឹងដែរអញឃើញធ្វើម៉ូតូហើយសួរតាណាចង់នេះចង់លក់មាសដែរគ្នា ហើយព្រោះឯងចាក់ពេលម៉ាស៊ីនមើលចាក់ទឹកត្រីហ្នឹងព្រោះឯងធ្វើមកហូបទេ អេចាក់មិនដល់ចូលម៉ូតូឆ្ងល់ដែរ ខ្ញុំរាល់ថ្ងៃធ្វើការខាង sale តែក៏អត់ដែរស្រឡាញ់ទេខ្ញុំស្រឡាញ់ធនាគារតែធនាគារគេអត់ផ្ដល់ឱកាសឲ្យខ្ញុំ មិនចឹងឯងសម្ភារអត់ជាប់មែន អត់ទេខ្ញុំទៅអត់ទាន់ ឯងដេកស្ពឹកចឹងធ្វើការស្អីកើតអត់ណា អហើយព្រោះឯងមានប្រពន្ធមានកូនទេ ត្រូវមានទេតើតែអត់វាអត់មានវិញទៅ អូរវល់រស៊ីចាំមើលអនាគតតិចទៀតហ៎ អត់ទេគេអត់យកបណ្ដោយនឹកឃើញហ៎ចេះតែសួរទៅហ្នឹងអាហ្នឹងគេហៅ personal issue ចង់ដឹងរឿងគេអត់ម៉ូតូមួយកណោមិនឯងជិះស្គូពី វាអត់ជំរឿស មិនចឹងអត់មានលុយមែន អត់ទេស្រឡាញ់អាហ្នឹង តែយើងអត់ជំរឿ ញ៉ៃចុះសួរអីមកពីស្រឡាញ់ហ្នឹងមិនទិញចេះតែសួរដែរ ហើយ ហើយនិយាយមួយថ្ងៃហ្នឹងដូរប្រេងម៉ាស៊ីនអីឲ្យខ្ញុំ ព្រៃម៉ាស៊ីនអីមិននេះហ៊ីយន់ដៃ XT អូនជុំអាហ្នឹងលេខ1ហ្មង តំណងនេះ អាហ្នឹងលេខ1ហ្មង ទុកចិត្តព្រោះឯងតោះគេលុយអស់ហ្មង អឺព្រៃម៉ាស៊ីនមិនប៉ុន្មានទេតែសរុបចូលគ្នាទៅវា30ម៉ឺន តែអត់ច្រើនទេដល់30ម៉ឺន អស់ថ្លៃហ្នឹងថ្លៃសេវារដ្ឋបាល ហើយខ្ញុំមានត្រូវការសេវារដ្ឋបាលណាព្រោះឯងដាក់មកទៅអី អាហ្នឹងវាជាគោលការណ៍ក្រុមហ៊ុន អូបាច់ហើយអាគោកាហ្នឹងសុំវបាច់អត់ទៅបាច់អូបងបែរអត់ធ្វើតោហ្នឹងមែនកុំធ្វើនៅហ្នឹងមានរដ្ឋបាលមានអីអញអញឲ្យគេគិតតម្លៃរដ្ឋបាលទៀតកុំធ្វើ បងខ្ញុំបុគ្គលិករដ្ឋបាលនៅហ្នឹង ស សម្រាប់បងប្អូនដែលជ្រើសរើសប្រើប្រាស់ប្រេងម៉ាស៊ីន Hyundai Extia គឺដឹងតែល្អមកទីមួយប្រើប្រាស់ទៅធ្វើឲ្យម៉ាស៊ីនម៉ូតូរបស់យើង smooth ល្អហើយជួយឲ្យស៊ីសាំងតិចទៀតហើយពេលដែលយើងបដូរប្រេងម៉ាស៊ីនម្ដងអាចប្រើរហូតដល់2000ទៅ2500គីឡូម៉ែត្រមិនត្រឹមតែប៉ុណ្្នឹងទេជួយសម្អាតកាកសំណល់បានល្អហើយការពារភាពសឹករិចរិលទៀតហើយមួយទៀតប្រេងម៉ាស៊ីន Hyundai Extia នេះគឺទទួលបានការបញ្ជាក់ពីស្តង់ដារអន្តរជាតិ API របស់អាមេរិកហើយនឹងចាស់សូរបស់ជប៉ុនទៀត។